កន្ត្រៃមាសព្រំសំណាងដឹកដៃកូនប្រុសឡើងអង្រួនសីវៀននាខេត្តព្រៃវែងថ្ងៃសៅរ៍ទី11ខែកុម្ភៈឆ្នាំ2023ខាងមុខនេះបាទជម្រាបសួរប្រិយមិត្តអ្នកស្នេហាវិស័យប្រដាល់គុនខ្មែរបាទដូចជាប្រិយមិត្តបានដឹងហើយថាកីឡាករកន្ត្រៃមាសព្រំសំណាងដែលទើបតែឈ្នះនៅខ្សែក្រវ៉ាត់ Thai Fight ភួយរួយថ្មីថ្មីកាលពីសប្តាហ៍មុននេះឥឡូវនេះគាត់មិនទំនេរទេគឺគាត់ជាប់ភារកិច្ចមួយទៀតហើយជាមួយនឹងកូនប្រុសរបស់គាត់គឺចេញទៅអង្រួននៅសង្វៀនខេត្តព្រៃវែងយ៉ាងប្រិយមិត្តគុនខ្មែរប្រកាសជាចង់ដឹងហើយថាកីឡាករដែលមានរហស្សនាមថាជាងកាត់សក់ដៃឯកឬក៏កន្ត្រៃយៈកន្ត្រៃមាសព្រំសំណាងត្រូវតទល់ជាមួយនឹងកីឡាករថៃរូបណាហើយកីឡាករថៃរូបណាដែលមានសមត្ថភាពអាចតទល់ជាមួយនឹងព្រំសំណាងបានដូចជាប្រិយមិត្តបានដឹងហើយថាកាលពីថ្ងៃអាទិត្យទី5ខែកុម្ភៈឆ្នាំ2023មុននេះបន្តិចហ្នឹងជាងកាត់សក់ដៃឯកបានទៅអង្រួននៅសង្វៀន Thai Fight ដោយជួបជាមួយនឹងកីឡាករអង់គ្លេស Thomas Carpenter ដោយក្នុងនោះដែរកីឡាករជាងកាត់សក់ដៃឯកព្រំសំណាងបានផ្ដួលកីឡាករ Thomas Carpenter យកជ័យជម្នះត្រឹមតែទឹកមួយប៉ុណ្ណោះហើយទទួលបាននៅខ្សែក្រវ៉ាត់កិត្តិយសគឺជាខ្សែក្រវ៉ាត់ Thai Fight ភួយរួយដែលបានពីសង្វៀន Thai Fight ថ្មីថ្មីអញ្ចឹងកីឡាករព្រំសំណាងក៏មិនទំនេរដែរចុងសប្តាហ៍នេះដឹកដៃកូនប្រុសខុនមហិទ្ធិរិទ្ធចេញទៅអង្រួនសង្វៀននៅខេត្តព្រៃវែងអញ្ចឹងបងប្អូនអ្នកខេត្តព្រៃវែងគឺបានទស្សនាទៀតហើយមិនចាញ់អ្នកខេត្តហ្វាយរៀងទេអញ្ចឹងបងប្អូនប្រិយមិត្តគុនខ្មែរប្រកាសជាចង់ដឹងថាកីឡាករព្រំសំណាងរងចាំទទួលកីឡាករថៃរូបណាបាទហើយនេះដែរគឺជាដៃគូរបស់កីឡាករព្រំសំណាងយើងហើយគឺកីឡាករថៃព្រះកាយសែងដែលអ្នកទាំងពីរប្រកួតនៅក្នុងប្រភេទទម្ងន់75គីឡូក្រាមប្រិយមិត្តគុនខ្មែរណាហើយគូបន្ទាប់នេះគឺជាគូរបស់កូនប្រុសព្រំសំណាងនឹងហើយគឺខុនមហិទ្ធិរិទ្ធគាត់ប្រកួតជាមួយនឹងប្រាក់ចិត្រាចឹងគុណខ្មែរថ្នាលគុណខ្មែរវ័យក្មេងទាំងពីរនេះគឺមិនទុកទេបងប្អូនណាគឺខ្លាំងដូចគ្នាហើយអ្នកទាំងពីរនេះដែរគឺមានមហិច្ឆតាធំឡើងចង់សាងប្រវត្តិសាស្ត្រឲ្យល្បីសុះសាយនៅក្នុងវិស័យគុណខ្មែរនេះជាពិសេសខុនមហិទ្ធិរិទ្ធដែលជាកូនប្រុសរបស់ព្រំសំណាំងគឺគេតាំងចិត្តយ៉ាងមោះមុតថានឹងធ្វើឲ្យល្បីដូចឪពុករបស់គេអញ្ចឹងការចែករំលែករបស់ admin គឺមានតែប៉ុណ្្នឹងទេហើយបងប្អូនថ្មីថ្មីដែលចុចចិត្តនិងគាំទ្រវិស័យគុនខ្មែរ complex ជួយចុច subscribe និងដាក់រូបកណ្ដឹងឲ្យ admin ម្នាក់មួយផងបងប្អូនណាខុសទាស់លឺលួសត្រង់ចំណុចណាក៏សូមខន្តីអភ័យទោសគ្រប់យ៉ាងគឺស្រឡាញ់គុនខ្មែរ